ដែលមានសម្លេងពីរោះបំផុតរបស់ JBL ឈ្មោះអ្វី SOH ប្រើបានគ្រប់កលៈទេសៈរួមច្រៀងនិងស្ដាប់អាចសេរីសម្លេងតាមតម្រូវការសម្លេងផ្អែមពីរោះស្រទន់ធ្ងន់និងលឺបានឆ្ងាយស្មាសាច់ដើម្បីឆ្លើយតបនឹងការសួររកជាញឹកញាប់នៅទីតាំងផលិតធុងបាសដែលមានគុណភាពល្អបំផុតរបស់លោកអ្នកពី JBL គឺ SOHដំឡើងនៅទ្វីបអាមេរិកចំទួដំឡើងមួយឈុតស្តង់ដាពេញមានការធានាជាផ្លូវការរយៈពេល1ឆ្នាំពេញយើងខ្ញុំមានអ្នកជំនាញចាំសេរីសម្លេងជូននិងមានសេវាដំឡើងជូនទូទាំងប្រទេសសូមអញ្ជើញមកសាកសម្លេងនៅ JBL Showroom ទល់មុខផ្សារ Henley លេខទូរស័ព្ទ098 767 448 017 77 447